អ្នកញ្ញាធោកំពុងស្វែងរកដំណោះស្រាយជូនអធិជនរបស់បរិយមន្តនីដែលកំពុងរងនៃការចាប់ខ្លួននាយកអាជីវកម្មអចនៈវត្ថុនិងបញ្ចាំកំពុងរៀបចំនីតិវិធីនិងក្រុងស្នើសុំគោលការណ៍ពីថ្នាក់ដឹកនាំរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាវិវាទរវាងអធិជនជាមួយនឹងម្ចាស់បរិយមន្តនីដែលបញ្ហានេះដែលជាបញ្ហារ៉ាំរ៉ៃនឹងបានអូសបន្លាយពេលអស់រយៈពេលជាច្រើនខែកន្លងមកនេះ ការក្រុងស្នើសុំគោលការណ៍ពីរដ្ឋាភិបាលនេះធ្វើឡើងក្រោយតុលាការរាជធានីភ្នំពេញបានចេញដីកាបង្កប់ឲ្យអាជ្ញាធរចាប់ខ្លួនលោកស្រីមន្តនីដែលជាម្ចាស់បុរីពាក់ព័ន្ធទៅនឹងការមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានឥឡូវក្រុមការងារសារព័ត៌មានឌីជីថលខេមបូនីមិនដឹងនេះដូចតទៅ អាយដាមជូវណ្ណៈអគ្គនាយកនាយកតកោអាជីវកម្មអចលនវត្ថុនិងបញ្ចាំបានបញ្ជាក់ប្រាប់ខេមបូនមីថាវិវាទរវាងអតិថិជនជាមួយម្ចាស់បរិយមន្តនីនិងអាចឈានដល់ការស្នើសុំគោលការណ៍ពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលក្នុងការស្វែងរកដំណោះស្រាយសមស្របណាមួយនៅពេលខាងមុខបើតាមថ្នាក់ដឹកនាំរូបនេះបច្ចុប្បន្នវិវាទនេះពុំទាន់ទទួលបានដំណោះស្រាយសមស្របណាមួយនៅឡើយទេស្របពេលដែលលោកស្រីមន្តនីកំពុងកិច្ចខ្លួនពីការតាមចាប់របស់
Chung vinh vì viết ở rộng mà chắc đầy cho mùi lục sợi môn đàn ý, trao bà nè đòm chú vấn nạc à hàn thả, kà lập bì chông khai cả nhà chân năm bì bọn mà phải bấy, phía kì bẹp bọn bàn phư kịch bồng bình cho mùi khní đâm bây chiên tờ rốc đâm nọc sợi rồi hỏi, bọn tài ở rìa bìl chỉ tràn khai mong ní, phía kì mà chắc bò rầy môn đàn ý tàn tài bình dịp bìl, rồi hốt đòn miên đầy cả tam chạp luôn bì tờ lạc cá tài mà đòn. ហើយគាត់សាងសង់ដំណើរការជីវកម្មធម្មតាអញ្ចឹងបណ្ដាគាត់អត់ចេះយល់លេះនោះលេះនេះឥឡូវឃើញនៃការចាប់ខ្លួនហ្នឹងអញ្ចឹងទេខ្ល้ายជាកិច្ចការនេះខ្ល้ายជាវាត្រូវប្រកាសថាចូលខ្លួនទេអានឹងចាំមើលម្ចាស់ដីគាត់អាចផ្អន់ទេពធីទៅវិញមិនអានឹងបាទពូធម្មតាខ្ញុំខាងយន្តការខាងសម្របសម្រួលដោះស្រាយវិវាទហ្នឹងបើថាអត់ដោះស្រាយវាមិនចេញទេអានឹងមានតែយើងចាត់ទុកថាឲ្យគាត់នឹងទៅបន្តនីតិវិធីតទៀតទៅ មិនចឹងទៅទីមតមានគាត់ទៅតុលាការទៅអីចឹងទៅបាននេះគូបញ្ជាថាតុលាការបានចេញដីកាឲ្យចាប់ខ្លួនលោកស្រីមុនដានីម្ចាស់បូរីមុនដានីពាក់ព័ន្ធនឹងការមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានឬចេញសាយគ្មានសាច់ប្រាក់ជាង60ម៉ឺនដុល្លារប្រព្រឹត្តក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី30ខែមេសាឆ្នាំ2021ក្នុងដីកាបញ្ជានេះបានបង្កប់ឲ្យភ្នាក់ងារនៃកងកម្លាំងសាធារណៈស្វែងរកចាប់ខ្លួនតាំងពីថ្ងៃទី10